ពីថ្ងៃមកវារោឈើរោមិនបានដេកមិនលក់ម៉ោង10បាន10ហើយកដោរត់ពេញតែក្បាលតនេកហ្នឹងរត់ពេញតែតណៈហ្នឹងមិនដឹងធ្វើម៉េចងាកឆ្វេងងាកស្ដាំឃើញគប់កាចាស់មួយក៏សម្រេចចិត្តថាទៅយកវាមកកែកុនកែកុនទៅខ្លាចដាក់បានកែចុះកែឡើងក៏កែបានហើយក៏យន្តនុយមកដាក់គិតថាតដាក់ឯងតដាក់ជាប់អញស៊ីទាំងយប់ហ្នឹងឯងអាំងស៊ីទាំងយប់ចុះឡើងចុះឡើងខ្វាក់ភ្នែកក៏ជាប់មួយហើយដល់ពេលជាប់មួយទៅក៏ស្ងាត់ជ្រាបទៅហើយតាមចិត្តតែថាតែជាប់ហើយស៊ីហ៎ឥឡូវជាប់ហើយក៏ផ្លះយកមកប្រឡាក់កអំបិលវិជែងនេះមកយកទៅអាំងហូបបាយទាំងយប់ហ្នឹងឯងម៉ោង10មិន10ហើយនៅព្រៃភ្នំមិនមានអីទេបងប្អូនអើយមានតែបាយកកបាយអីហ្នឹងឯងណានេះមានទៅទិញឯណាបានទៅទិញមានហាងមានតូបមានអីឯណាបងប្អូនមានតែបាយកកនឹងឃ្លានទឹកពេលណាស៊ីពេលនោះឯងអញ្ចឹងមិនថាកុំឲ្យចូល តាមផ្លូវនេះ តែចូលគឺអញ្ចឹងកុំឲ្យចូលជាមួយអាត្មាណាញោមហើយចាប់ផ្ដើមប្រឡាក់ហើយរួចហើយក៏យកផ្ទះយកមកត្បៀតអាំងហ่ะដាក់ទាំងយប់នេះឯងអាស្ដួយក៏ស្ដួយទៅអាប៉ុណ្ណេះហើយអាមើលទៅតំណងណាបងប្អូនអើយតំណងខ្លាំងអាតំណងខ្លាំងអាខ្លាំងមាំអាខ្លាំងមាំអាងាយរកបានទេអ្នកទីក្រុងมันប្រកាសតែអាចហូបបានដែរមានលុយក៏มันប្រកាសអាចទិញបានដែរអញ្ចឹងណានេះគេហៅក្តីសុខក្តីសុខធម្មជាតិក្តីសុខធម្មជាតិណាបងប្អូនកដោធម្មជាតិបានទៅហូបតាមបែបធម្មជាតិទេបានវាឆ្ងាញ់តាមស្រែតាមភ្នំតាមអីជនបទมันឆ្ងាញ់បើយើងហូបផ្សារហូបក្រុងហូបមិនឆ្ងាញ់ទេរបស់ហ្នឹងនោះតើទៅហូបបែបធម្មជាតិអញ្ចឹងណាបានឆ្ងាញ់របស់ធម្មជាតិហើយហូបបែបធម្មជាតិទៀតបានឆ្ងាញ់មើលទៅតំណងបងប្អូនអើយដាក់អាំងទៅយ៉ាសំណំគ្រឿនណាសំណំគ្រឿនឃើញខ្ញុំអាំងប៉ុណ្ណេះហើយស្រក់ខ្លាញ់ឈីវឈីវប៉ុណ្ណេះហើយយោកដោនឹងមួយច្រឡំយកសាច់គោ1គីឡូមកដូរអីអូស្បត់នោះមិនបានដូរជាមួយទេប៉ុណ្ណេះហើយអូស្រក់ទឹកមាត់អាំងបដាស្រក់ទឹកមាត់បដាបងប្អូនពីឈ្ងុយអាយប់ថ្ងៃនេះគេហៅថាក្តីសុខមិនអាចប្រៀបបានណាមានអ្វីប្រៀបបានទេក្តីសុខនេះទំនងខ្លាំងនេះមើលនេះដកពីផ្ទះបកពីច្បុតមកនេះមួយមែនណាមួយនឹងមួយចានហូបបាយមួយចានមិនអស់មួយនឹងទេណាត្រឹសដែលណាសំណំគ្រឿនណាអាបានថ្មីថ្មីប្រឡាក់ថ្មីថ្មីយកមកអាំងថ្មីថ្មីអូដល់កហ្មងនិយាយពីជាតិនោះជាតិបងប្អូនអូជាតិខ្លាំងអាជាតិមាំជាតិមាំភពលោកនេះគ្មានអីឆ្ងាញ់ជាងកដោអាំងបងប្អូនអើយមកភពលោកនេះគ្មានអីឆ្ងាញ់ជាងកដោអាំងទេកដោអាំងឆ្ងាញ់ញ៉ាំអាកដោអាំងឆ្ងាញ់មាំអាកដោអាំងឆ្ងាញ់មាំអាបងប្អូនហែកជាតិមាំអាជាតិមាំអាម្នាក់ឯងហូបម្នាក់ឯងស្ងាត់ស្ងាត់ម្នាក់ឯងកណ្ដាលព្រៃភ្នំមកហៅពូពូកពូមិនក្រោកមានតែដាក់តែឯងនឹងឯងហើយគិតក្នុងចិត្តថាតាអង្គប់នឹងតែជាប់មួយទៀតអញអាំងមួយទៀតស៊ីឯងមួយទៀតឯងរៀងថ្ងៃក្រោយក៏មករត់ពេញតែក្បាលតនេះអញ្ចឹងមានអីដល់ពេលចាប់ដើមជាប់មួយនឹងមកក៏ស្ងាត់ជ្រាបទៅអត់ឃើញមានអីរត់តារត់កាត់ក្បាលតនេះរត់កាត់តណែទៀតសោះអញ្ចឹងមានថាហូបឯងតាមតណើហ្នឹងទៅឆ្ងាញ់ណាស់បងប្អូនអើយឆ្ងាញ់របស់ធម្មជាតិហូបបែបធម្មជាតិខ្យល់តិចតិចណានេះតិចអានៅភ្នំតិចគួយអាំងក្បែរភ្លើងហូបបាយក្តៅក្តៅសាច់ក្តៅក្តៅហូអស់ទាស់ហ្មងអស់ទាស់ហ្មងបើបងប្អូនមិនជឿចង់បានអារបស់ធម្មជាតិចឹងហើយទៅហូបបែបធម្មជាតិទៀតបានដឹងថាវាឆ្ងាញ់ប៉ុណ្ណាបើអ្នកសេរីគេហៅឆ្ងាញ់ផ្ដាំម៉ណាយឆ្ងាញ់ផ្ដាំម៉ណាយជាពិសេសអាអាំងក្តៅក្តៅហើយមកហូបមួយបាយកកបងប្អូនវាថាគ្មានអីប្រៀបទឹមហៅឋានសួគ៌លើដីនេះឋានសួគ៌លើដីក្តីសុខតែម្នាក់ឯងនេះអត់ខ្វល់ពីអ្នកដតីទេអត់ខ្វល់ពីអ្នកដតីទេហៅពូក្រោកមានតែបួមយកបួមយកតែឯងហើយបែបនេះបួមយកបួមយកម្នាក់ឯងឆ្ងាញ់ខ្លាំងអាឆ្ងាញ់ខ្លាំងអាជីវិតអ្នកព្រៃភ្នំរស់នៅលើព្រៃភ្នំដែលស្គាល់ពាក្យថាលុយបែបមិនទេសប្បាយណាស់នេះធូរចិត្តមួយយ៉ាងអត់សូវចាយលុយមិនខ្វល់ពីរឿងការចាយលុយមានហូប។ រកបានក៏ហូបរកមិនបានក៏ប្រឹងរកទៀតឲ្យបានតែប៉ុណ្្នឹងឯងអត់ខ្វាយខ្វល់រឿងលុយកាក់រឿងអាសម្ភារៈនិយមអីទេក្នុងព្រៃសប្បាយម្យ៉ាងដែរតាជាឆ្ងាយពីសង្គមបច្ចុប្បន្នញ៉ាញ៉ៃស្មុគស្មាញខ្លាំងពេកម្លំហែខួរក្បាលចេះក៏ល្អម្យ៉ាងដែរឆ្ងាញ់បងប្អូនអើយឆ្ងាញ់មើលតាមាត់ខ្ញុំហូបមិនដឹងថាឆ្ងាញ់ប៉ុណ្ណាទេបងប្អូនអឺតំណងនឹកឃើញតែក្នុងចិត្តហ្នឹងហើយជាប់មួយទៀតទៅហើយជាប់មួយទៀតទៅអញស៊ីមួយទៀតអញស៊ីមួយទៀតតែវាអត់ស៊ីសោះឲ្យវាមកអត់ជាប់សោះវាស្ងាត់ជ្រាបទៅហើយតាំងពីជាប់មួយនឹងមកបាត់ស្ងាត់ឈឹងស្ងាត់ជ្រាបពួកនេះចេះខ្លាញ់គប់ដែរតាកងមិនតន់មានគប់យកពីឆ្វេងឆ្វាច់ពេញតាណាពេញតាណីនេះអត់ខ្វល់ពីក្បាលណារត់ពេញតែក្បាលតានេះរត់ពេញតាណាដល់ពេលបានមួយជាប់គប់ចេះទៅវាស្ងាត់ជ្រាបចឹងទៅយ៉ាងដែរចឹងទៅហូបបដើគិតបដើណាឆ្ងាញ់ណាស់បងប្អូនបាយមួយចាននិយាយពីជាប់មាត់នោះអាសាច់ក្តៅក្តៅថ្មីថ្មីយូរផ្អែមតំណងបងប្អូនអើយនេះឆ្ងាញ់ជាងក្តៅអាំងទេពិភពលោកនេះជាតិផងគេមែនជាតិផងគេមែនរបស់ធម្មជាតិចឹងមកអញ្ចឹងណាហើយវីដេអូនេះក៏អត់មានអីច្រើនដែរបងប្អូនអើយនេះវីដេអូនេះមានតែការហូបកដោហ្នឹងឯងព្រោះអីយប់ឡើងអត់មានដឹងធ្វើអីដេកលក់អត់មានឈើចាក់ចាក់បើថាតរោឈើអត់បានអញ្ចឹងអត់មានឈើចាក់ក៏ដេកដេកវាដេកក៏ដេកមិនលក់កដោរត់ពេញតាណាពេញតាណីទៀតទៅអញ្ចឹងក៏វាពិបាកហើយវីដេអូនេះក៏មានតែការហូបកដោហ្នឹងឯងបានគប់កដោមួយហូបកដោមួយហ្នឹងឯងខុសឆ្គងពាក្យសម្ដីកន្លែងណាមិនសមរម្យអីខន្តីអភ័យទោសផងព្រោះអីអត់ទៅចេះនិយាយទេបងប្អូនចេះតែបញ្ចូលសលេងឲ្យតែបានទៅឲ្យតែស្ដាប់បានទៅប៉ុណ្ណឹងឯងហើយកុំភ្លេចជួយ like ជួយ share ជួយ follow page អូនអ្នកមួយផងព្រោះអី page ថ្មីទេ page នេះគឺចាប់ផ្ដើមឃើញគេរលុយតាម page រលុយតាម Facebook បានអញ្ចឹងទេចេះតែបង្កើតតាមគេផុសវីដេអូឲ្យតែបានគេហ្នឹងណាពងឆ្ងាញ់ឆ្ងាញ់បងប្អូនអើយនេះឃើញនេះបាយមួយចានអត់គ្រប់ទេណាដោមួយបើកឆ្នាំងអស់ទៀតឆ្នាំងអស់បាយទៀតយល់ពីដល់កជាប់មាត់ជាប់កឬបាយជាប់ចានស៊ីទៀតនិយាយពីថាជាតិដូចជាតិហ្មងមិនដែលហូបជាតិប៉ុណ្ណេះទេលោកអើយនិយាយពីថាឆ្ងាញ់តែឆ្ងាញ់ជាងផឹកស្រាគ្រាន់បើយើងបានមកទិញស្រាផឹក។